ចាជំរាបសួរមកជួបជាមួយនាងខ្ញុំសម្រាប់នឹងអាហារថ្ងៃនេះនាងខ្ញុំមានវីដេអូមួយចង់បង្ហាញអំពីការធ្វើប្រេងសម្រាប់ទុកមាសសក់ការពារកុំឲ្យសក់ជ្រុះហើយនឹងធ្វើឲ្យសក់ដុះឆាប់វែងល្អហើយនឹងធ្វើមាសសម្រាប់មាសមុខផងដែរចាថ្ងៃនេះនាងខ្ញុំមាន2មកលើកយកមកធ្វើជូនបង្ហាញចានេះខ្ទឹមបារាំងពណ៌ក្រហមចាយកតែពណ៌ក្រហមទេពណ៌សអត់យកទេក្រៅពីពណ៌ក្រហមគឺអត់យកចាញ៉ាំខ្ញុំយកពីផ្លែយកមកហាន់ដើម្បីរំងាស់ជាមួយនឹងប្រេងកាស្ត្រូអុយហើយយកមកទុកសម្រាប់ធ្វើមាសសក់មុននឹងពេលដែលយើងងូតទឹកកក់សាប៊ូចានៅពេលដែលយើងធ្វើមាសនឹងហើយយើងទុកកន្លះម៉ោងរួចហើយយើងកក់សាប៊ូហើយនឹងប្រើប្រេងបតុនសក់អីតាមធម្មតាដែលយើងប្រើជាប្រចាំហ្នឹងសាប៊ូអ្វីក៏បានដែរដែលយើងប្រើជាប្រចាំហ្នឹងប្រើបានទាំងអស់ចាមិនរើសទេហើយនេះគឺប្រេងខាស្ត្រូអុយនាងខ្ញុំនៅសល់ដបនំបន្តិចហ្នឹងនាងខ្ញុំចាក់បង្ហើយហើយនឹងនាងខ្ញុំបានទិញដបថ្មីមួយទៀតនេះនាងខ្ញុំចាក់ចូលកន្លះដបចាតែយើងកុំដាក់ភ្លើងខ្លាំងយើងដាក់ភ្លើងល្មមបានហើយពាក់កដាចាអត្រាការប្រើភ្លើងខ្លាំងទេរំងាស់ជាមួយនឹងខ្ទឹមក្រហមនឹងរហូតតទៅខ្ទឹមក្រហមនឹងរលួយចេញជាតិទៅចូលទៅក្នុងប្រេងនឹងតែម្ដងចាបើអត់មានប្រេងខាស្ទ័រអយទេយើងប្រើកូកូណាត់ក៏បានប្រើប្រេងដូងក៏បានឬក៏អាលីវអយក៏បានដែរដែលអ្នកទាំងអស់គ្នាចូលចិត្តប្រើហ្នឹងនេះខ្ញុំចូលចិត្តប្រើខាស្ទ័រអយជាងពីព្រោះវាត្រូវនឹងស្បែករបស់នាងខ្ញុំច្រើនចាហើយនាងខ្ញុំដាក់តែចានេះគឺតែខ្ញុំហែកពីកញ្ចប់វានៅក្នុងកញ្ចប់នាងខ្ញុំហែកដាក់ចូលវាមាន2 3មុខចូលគ្នាប៉ុន្តែបើយើងអត់មានទេយើងប្រើតែតែពណ៌បៃតងមួយទៅបានហើយចា Green Tea ណាឲ្យតែ Green Tea យើងដាក់ចូលទៅដាក់ច្រើនឬក៏តិចទៅតាមចំណងដែលយើងចូលចិត្តពីព្រោះតែវាមានសារជាតិការពារកម្ដៅថ្ងៃវាដាក់ការពារកម្ដៅថ្ងៃសម្រាប់សក់ផងយើងកុំឲ្យបែកចុងចាហើយនាងខ្ញុំរងងតលតែប្រេងនឹងវាចេញជាតិតែជាតិអីរួចហើយបាននាងខ្ញុំដាក់ស្លឹកជីចានាងជី double mint ណាចាណោពណ៌ខៀវខៀវហ្នឹងនាងខ្ញុំដាក់បន្ថែមចូលទៅក្នុងនឹងផងដែរចាយើងឆោកោវារួចហើយយើងបន្ថយភ្លើងឲ្យនៅសល់ភ្លើងដូចថាដាក់ឡូវិញចាយើងឆោកោរងាស់វាដើម្បីកុំឲ្យវាក្តាំងបាតកែងឡូវានៅក្តាំងបាតយើងឆោកោវារហូតតទៅប្រេងនឹងចេញមកយើងមើលថាល្មមដែលវាប្រេងវាចេញជាតិហើយហើយនឹងខ្ទឹមប្រាំងនឹងវារលួយ
ូលទៅចេញជាតិចូលទៅក្នុងប្រេងហើយយើងធ្វើការចម្រោះវាចាចម្រោះយើងចម្រោះយកទៅប្រេងយើងអត់យកកាកទេដើម្បីយើងយកប្រេងហ្នឹងមកទុកធ្វើជាមាសសក់ចាលាបសក់បើយើងមិនលាយជាមួយនឹងធ្វើមាសទេក៏យើងលាបប្រេងហ្នឹងទៅទេទៅលើសក់យើងក៏បានដែរស្រេចតបងប្អូនប៉ុន្តែនាងខ្ញុំជុងការលាបប្រេងហ្នឹងទៅទេទៅជុងការនាងខ្ញុំលាយប្រេងហ្នឹងធ្វើជាមាសសក់សម្រាប់មាសសក់មុនពេលកក់សាប៊ូយ៉ាខ្ញុំយកកត្រងមួយដើម្បីច្រោះយកតែជាតិប្រេងព្រោះយើងច្រោះនៅក្តៅៗអញ្ចឹងប្រេងវាហូរចេញមកបានល្អជាងបើយើងទុកឲ្យតិចប្រេងវាខាប់វាអត់ងាយហូរចេញមកបានល្អដូចជាកំពុងនៅក្តៅៗអញ្ចឹងចានឹងខ្ញុំជួយធ្វើបែបនេះវាមិនសូវជាធំក្លិនខ្ទឹមបារាំងពេកហើយបើអ្នកទាំងអស់គ្នាមានអារម្មណ៍ថាធំក្លិនពេកពេលដែលយើងលាបសក់យើងលាយជាមួយនឹងពងមាន់មួយគ្រាប់ទៅចាវាអាចកាត់បន្ថយក្លិនបានផងដែរចានេះគឺដបនាងខ្ញុំអស់មិញហ្នឹងនាងខ្ញុំចាក់ចូលទៅក្នុងដបនឹងដើម្បីទុកប្រើពេញហៀអញ្ចឹងនាងខ្ញុំយកដបមួយទៀតដើម្បីរំលែកដាក់ឲ្យបាន2ដបពិតជាមានប្រសិទ្ធភាពក្នុងការដែលជួយឲ្យបំបាត់ការជ្រុះសក់ហើយនឹងវាកាត់បន្ថយវាមិនមែនថាអត់ជ្រុះសក់ទេតែយើងពីមុនយើងជ្រុះទាំងដៃវានៅសល់តែ4 10សរសៃទេដែលជ្រុះចាឬក៏4 5សរសៃវាហើយវានឹងជួយឲ្យសក់យើងដុះវែងបានលឿនទៀតផងនេះនាងខ្ញុំធ្វើមាសចានាងខ្ញុំដាក់ទឹកខ្មុំហើយនឹងមុននេះបន្តិចដល់ពណ៌សហ្នឹងគឺប្រេងនីមអុយចាហើយនេះគឺប្រេងមិញដែលនាងខ្ញុំធ្វើហើយច្រកដបហ្នឹងនាងខ្ញុំដាក់3ស្លាបព្រានេះគឺជាម្សៅកន្ទួតប្រេងចាដែលផលិតនៅប្រទេសឥណ្ឌាកន្ទួតប្រេងនេះវាធ្វើឲ្យសរសៃសក់ឬសក់យើងរឹងមាំល្អរួចហើយនាងខ្ញុំដាក់ពងមួយចូលទៅក្នុងហ្នឹងដើម្បីធ្វើជាមាសសម្រាប់លាបសក់មានទឹកខ្មុំប្រេងនីមអុយតែបើយើងអត់មាននីមអុយយើងមិនបាច់ដាក់ទេក៏បានដែរយើងដាក់អាប្រេងដែលយើងធ្វើមិញហ្នឹងដែលយើងច្រោះមិញហើយហ្នឹងយើងដាក់ចូលទៅ3ឬក៏4ស្លាបព្រាទៅរួចហើយនឹងដាក់ពងទៅបានហើយទឹកខ្មុំពងហើយនឹង
ប្រេងចាតែយើងធ្វើឲ្យមិនច្រោះហ្នឹងហើយនេះនាងខ្ញុំលាយម៉ាស់សម្រាប់លាបមុខមានម្សៅអង្ករហើយនឹងម្សៅof the how folder earth មួយស្លាបព្រាម្សៅអង្គមួយស្លាបព្រា folder earth មួយស្លាបព្រាហើយនឹងម្សៅផ្កាកុលាបចាតែកន្លះស្លាបព្រាទេរួចហើយនាងខ្ញុំដាក់ទឹកខ្មុំហើយនឹងប្រេង castor oil ចូលទៅកូរវាឲ្យសព្វល្បាយបន្តិចហើយចានេះគឺទឹកពីងប៉ោះនេះខ្ញុំកិនពីងប៉ោះចាអត់មានដាក់ទឹកអត់ដែរដាក់អីវាកិនយើងកិនពីងប៉ោះសុទ្ធរួចឲ្យវាបានម៉ត់ល្អអញ្ចឹងនេះខ្ញុំយកលាយនេះខ្ញុំដាក់ពីងប៉ោះកិនហ្នឹង2ស្លាបព្រាចាដើម្បីសម្រាប់មាស់មុខថ្ងៃនេះមាស់សក់មាស់មុខរួចឲ្យឬទុកកន្លះម៉ោងងូតទឹកទាំងអស់ចាជម្រះទាំងអស់ចាឥឡូវនេះខ្ញុំធ្វើការសម្អាតមុខជាមុនពេលដែរមាស់មុខចាហើយនឹងមាស់សក់នេះខ្ញុំជូតសម្អាត make up ដែលលាបពីថ្ងៃនឹងចេញឲ្យស្អាតវាបើវានៅមានជាតិប្រេងនេះខ្ញុំយកស្លៃដែលស្អាតល្អជូតជម្រះប្រេងនៅលើស្បែកមុខនឹងឲ្យស្អាតសិនបាននាងខ្ញុំមាស់មុខចានេះគឺស្លៃស្អាតឥឡូវនាងខ្ញុំធ្វើការមាស់សក់ជាដំបូងសិនរួចហើយបានធ្វើការមាស់មុខតាមក្រោយចាការលាបមាស់មុខមាស់សក់នឹងហើយយើងទុកកន្លះម៉ោងរួចហើយនាងខ្ញុំលាបមាស់មុខបន្តរហូតដល់កហើយទុកកន្លះម៉ោងរួចហើយយើងទៅងូតទឹកពេលងូតទឹកយើងលាងយើងកក់នឹងសាប៊ូរួចហើយប្រើប្រេងបន្ទន់សក់តាមធម្មតាវាមានអារម្មណ៍ថាដូចជារឹងសក់បន្តិចប៉ុន្តែនៅពេលដែលយើងប្រើប្រេងបន្ទន់ហើយគឺសក់យើងគឺទន់ល្អស្អាតណាចាហើយมันធ្វើឲ្យសក់យើងជ្រុះទេហើយរឹងមាំហើយក្នុងការដែលធ្វើឲ្យសក់យើងលូតវែងលឿនបានល្អទៀតផងចាឆាប់វែងហើយមាស់មុខនឹងវាជួយធ្វើឲ្យបន្តឹងស្បែកមុខជាប្រចាំថ្ងៃដែលនាងខ្ញុំមាស់ឲ្យផ្សេងផ្សេងវីតាមីនផ្សេងផ្សេងគ្នាជាប្រចាំថ្ងៃសូមអរគុណចំពោះការតាមដានទស្សនានឹងវីដេអូរបស់នាងខ្ញុំហើយនាងខ្ញុំនឹងមានវីដេអូថ្មីៗទៀតនឹងលើកយកមកបង្ហាញប្រាប់ក្នុងការថែរក្សាសម្រស់ចាសក់និងស្បែកចាអរគុណជាខ្លាំងចាចំពោះការតាមដានហើយយើងមាស់រួចហើយទៅធ្វើការលាងជម្រះហើយយើងលាបតាមធម្មតាហើយយើងលាបប្រេងបន្ទន់សក់អីទៅតាមធម្មតាដែលយើងធ្វើជាប្រចាំរាល់ថ្ងៃនឹងតាម
ដូចគ្នាផងដែរចា សូមអរគុណចំពោះការតាមដានចាំជួបគ្នានឹងវីដេអូថ្មីថ្មីក្រោយៗទៀតរបស់នាងខ្ញុំចាសូមសន្យាចានឹងលើកយកវីដេអូដែលល្អៗបំផុតចាសូមអរគុណច្រើនសូមជម្រាបលាបាយបាយ